សួស្តីអ្នកទាំងអស់គ្នាពួកយើងនឹងណែនាំនិងបង្ហាញអ្នកទាំងអស់គ្នាអំពីការបង្កើត form ដោយគណនារកប្រាក់ខែឬប្រាក់ឈ្នួលសរុបដែលបូកបញ្ចូលជាមួយនឹងការកតៈដើម្បីឈានទៅដល់ការសរសេរនិងការបង្កើត form អ្នកទាំងអស់គ្នាត្រូវតែប្រាកដថាមាន Visual Studio នៅក្នុង laptop ឬក៏ desktop របស់អស់លោកអ្នកកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅធ្វើវាទាំងអស់គ្នាជំហានដំបូងអ្នកទាំងអស់គ្នាត្រូវតែចូលក្នុង file ហើយជ្រើសយកពាក្យថា new ឬជ្រើសយកពាក្យថា project បន្ទាប់មកទៀតអ្នកទាំងអស់គ្នានឹងឃើញនៅផ្ទាំង new project ដែលមាននៅជម្រើសក្នុងការសរសេរយើងជ្រើសយកពាក្យថា Windows Form Application ហើយចុចលើពាក្យថា OK បន្ទាប់មកវានឹងលោតនៅផ្ទាំងពណ៌សមួយដែលផ្ទាំងនេះមានឈ្មោះថា Form អ្នកទាំងអស់គ្នាអាចធ្វើការពង្រីកបង្រួមផ្ទាំងមួយនេះបានផងដែរយើងដឹងហើយថាយើងចង់បង្កើត form មួយដែលអាចគណនារកប្រាក់ខែឬប្រាក់ឈ្នួលសរុបដែលបូកបញ្ចូលជាមួយនឹងការកតៈអ្វីដែលយើងនឹងធ្វើនោះគឺ property ហើយនិង toolbox ដោយ toolbox គឺយើងប្រើប្រាស់វាដើម្បីយកមកធ្វើការនៅលើ form ឯ property ប្រើសម្រាប់កែប្រែបន្ថែមបន្ថយនៅអ្វីមួយដែលយើងបានបញ្ចូលប្រសិនបើអ្នកទាំងអស់គ្នាពុំមានឬក៏មានការច្រឡំដៃក្នុងការលុបអ្នកទាំងអស់គ្នាគ្រាន់តែចូលក្នុង view ហើយជ្រើសយកពាក្យថា property window ចំណែកឯ toolbox ក៏ស្ថិតនៅក្នុងនោះផងដែរតោះយើងចាប់ផ្ដើមជាមួយនៅជំហានបន្ទាប់នោះគឺការប្រតិបត្តិការនៅក្នុង form យើងចូលទៅក្នុង toolbox ឬស្វែងរកពាក្យថា label ដោយ label គឺយើងប្រើប្រាស់វាដើម្បីបង្ហាញនៅ text ណាមួយដែលចង់ឲ្យវាបង្ហាញនៅក្នុង form ពេលនេះយើងទទួលបាននៅ label មួយដែលមិនទាន់មានការកែប្រែដូច្នេះយើងនឹងចូលទៅក្នុង property ដើម្បីធ្វើការកែប្រែ text យើងផ្លាស់ប្ដូរទៅ text ដើម្បីឲ្យវាចេញ text នៅលើ form របស់ពួកយើងខ្ញុំផ្លាស់ប្ដូរឈ្មោះវាឲ្យទៅជា staff salary ដោយមកវិញទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរ font និង sign របស់ពួកវាអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅក្នុង font ហើយផ្លាស់ប្ដូរវាជាការស្រេចដោយសារតែពួកយើងត្រូវការ label បន្ថែមទៀតជា salary ភាគរយតាក់និង total salary ដូច្នេះហើយយើងអាចទាញយក label បន្ថែមទៀតឬក៏ copy label ដែលយើងមានរួចមកហើយតែអ្វីដែលអ្នកគិតថាងាយស្រួលហើយយើងផ្លាស់ប្ដូរ text និង font ដែលដូចនៅខាងលើដូចគ្នាអញ្ចឹងបន្ទាប់មកទៀតយើងចង់បាននៅប្រអប់មួយសម្រាប់ឲ្យគេវាយបញ្ចូលព័ត៌មានពួកយើងណែនាំនៅ tool ថ្មីមួយទៀតគឺ Textboxបន្ទាប់មកទៀតយើងចូលទៅក្នុង property ឬធ្វើការផ្លាស់ប្ដូរនៅលើ name ឲ្យទៅជា TXT salary ហើយយើងធ្វើការ copy នៅ text box ចំនួន2ថែមទៀតយើងផ្លាស់ប្ដូរឈ្មោះវាដូចគ្នាដោយភាគរយតាក់ឲ្យទៅជា TXT តាក់និង name របស់ total salary ទៅជា TXT totalបន្ទាប់មកទៀតយើងចង់បាននៅប៊ូតុងមួយដែលតម្រូវឲ្យអ្នកប្រើប្រាស់អាចចុចលើវាដើម្បីធ្វើការប្រតិបត្តិការដូចនេះយើងសូមណែនាំ tool ថ្មីមួយទៀតគឺឈ្មោះថា button យើងអាចធ្វើការពង្រីកឬក៏បំរួម button នេះបានដែលវាអាចខុសគ្នាពី tick box
ហើយចូលទៅក្នុង property ហើយយើងធ្វើការផ្លាស់ប្ដូរ text ឲ្យទៅជាពាក្យថា OK ហើយយើងក៏បានផ្លាស់ប្ដូរនៅ name ដែលនៅខាងលើវាផងដែរដែលផ្លាស់ប្ដូរវាឲ្យក្លាយទៅជាឈ្មោះថា BTOK បន្ទាប់មកយើងចង់បាននៅប៊ូតុងពីរថែមទៀតគឺប៊ូតុង clear ហើយនិងប៊ូតុង exit ដូច្នេះហើយយើងធ្វើការ copy វាបន្ថែមហើយយើងក៏ធ្វើវាដូចនៅខាងលើផងដែរដោយដូរ name របស់វាឲ្យទៅជា BT clear ហើយនិង BT exit បន្ទាប់មកយើងធ្វើការ select ប៊ូតុងទាំង3ដើម្បីធ្វើការផ្លាស់ប្ដូរ font ហើយនៅបន្ទាប់ពី font យើងនឹងឃើញពាក្យថា font color ដែលវាអាចឲ្យយើងផ្លាស់ប្ដូរពណ៌អក្សរបានហើយជាបន្ទាប់យើងនឹងចុចប៊ូតុង OK ពីរដងដើម្បីធ្វើការសរសេរកូដយើងនឹងប្រកាស double ហើយនឹងបញ្ចូលនៅ salary តាក់ហើយនឹង T salary បន្ទាប់ពីយើងសរសេរហើយយើងចាប់ផ្ដើមសាកល្បងក្នុងការ run វាយើងអាចបញ្ចូលទិន្នន័យបានប៉ុន្តែប៊ូតុង clear និងប៊ូតុង exit គឺពុំទាន់ក្នុងការសរសេរកូដនៅឡើយទេយើងនឹងបន្ថែមកូដប៊ូតុង clear និងប៊ូតុង exit បន្ថែមទៀតដូច្នេះយើងធ្វើការសរសេរកូដបន្ថែមទៀតដោយ double click ទៅលើពាក្យថា clearតាឥឡូវយើងចាប់ផ្ដើមសាកល្បងបន្ថែមទៀតពេលនេះយើងអាចចុចនៅប៊ូតុង clear បានហើយក៏ប៉ុន្តែនៅឡើយតែប៊ូតុង exit តែប៉ុណ្ណោះយើងនឹង double click លើប៊ូតុង exit ដើម្បីធ្វើការសរសេរកូដបន្ថែមទៀតប៊ូតុងទាំង3ត្រូវបានសរសេរកូដរួចរាល់ហើយក៏ប៉ុន្តែយើងត្រូវការបន្ថែមបន្ថយនិងរចនាប័ទ្មនៅលើផ្ទាំង font របស់យើងបន្ថែមទៀតយើងចង់បាន cursor ឲ្យនៅកណ្ដាលដូច្នេះហើយផ្លាស់ប្ដូរ text align ពីឆ្វេងទៅកណ្ដាលយើង select ទាំង3ហើយធ្វើការផ្លាស់ប្ដូរ font ដើម្បីឲ្យវាមានទំហំធំជាងមុនយើងសាករ៉ាម្ដងទៀតអ្វីគ្រប់យ៉ាងបានរួចរាល់ប៉ុន្តែខ្ញុំចង់
ឲ្យ total salary មិនមានការបញ្ចូលទិន្នន័យនោះទេវាត្រឹមតែការបង្ហាញទិន្នន័យបានហើយយើងចូលក្នុង enable ហើយយើងដូរពាក្យ true ទៅជាពាក្យថា false វិញហើយយើងសាកល្បងម្ដងទៀតឃើញថាប៊ូតុនរបស់ total salary ត្រូវបាន disable មិនឲ្យក្នុងការវាបញ្ចូលនោះទេពួកយើងនឹងជូនពរអ្នកទាំងអស់គ្នាឲ្យជោគជ័យក្នុងការ Essay Form មួយនេះអរគុណជម្រាបលា